បាទសួស្តីបងប្អូនទាំងគ្នាបាទជួបគ្នាសាជាថ្មីក្នុងវីដេអូមួយនេះខ្ញុំនឹងចែករំលែកចំណេះដឹងជាបន្តទៀតចែកជូនទៅដល់បងប្អូនទាំងគ្នាបាទអញ្ចឹងវីដេអូថ្ងៃនេះគឺខ្ញុំនឹងចែករំលែកចំណេះដឹងទាក់ទងទៅនឹងកម្មវិធី Facebook បាទដែលបងប្អូនមួយចំនួនគឺគាត់ធ្លាប់ដឹងហើយបងប្អូនមួយចំនួនគឺគាត់អត់ធ្លាប់ដឹងទេប៉ុន្តែខ្ញុំគិតថាបងប្អូនមួយចំនួនធំដែលគាត់អត់ដឹងណាបាទអញ្ចឹងវីដេអូថ្ងៃនេះគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាទាក់ទងទៅនឹងនេះណា tool នៅខាងក្រោមនេះអាហ្នឹងចំពោះiPhone គឺវានៅខាងក្រោមប៉ុន្តែចំពោះ Android គឺនៅខាងលើណាបាទបងប្អូនឃើញរបស់ខ្ញុំមានតែ3ចំណុចទេប៉ុន្តែបងប្អូនមួយចំនួនគឺគាត់ឃើញនៅ Facebook របស់គាត់គឺមានលើសពីហ្នឹងទៀតបាទអញ្ចឹងលើសពីហ្នឹងគឺអាកន្លែងហ្នឹងគឺយើងអាចបន្ថែមបានណាអាចបន្ថែមបានបាទអញ្ចឹងដើម្បីបន្ថែមយើងធ្វើយ៉ាងម៉េចបាទយើងធ្វើយ៉ាងម៉េចដើម្បីយើងបន្ថែមឲ្យបានច្រើនជាងហ្នឹងបាទអញ្ចឹងអា3នេះគឺវា direct ហើយFacebook គឺវាបន្ថែមឲ្យនឹងមាន3ហ្នឹងគឺវាអូតូម៉ាទិកហើយគឺវាមានជាប់ជានិច្ចគឺអាចអត់ដាក់3ហ្នឹងទេបាទហើយក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញតើតើយើងបន្ថែមយ៉ាងម៉េចណាដើម្បីបន្ថែមឲ្យមានបន្ថែមនៅកន្លែងហ្នឹងណាហើយមួយទៀតគឺខ្ញុំនឹងបង្ហាញផងដែរគឺតាក់ទងទៅនឹងនេះការវាលោតសញ្ញាលេខ1នៅលើធូលដែលយើងបានបន្ថែមនៅកន្លែងហ្នឹងដែរណាបាទអញ្ចឹងចូលទៅទស្សនាទាំងអស់គ្នាទៅខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាតែម្ដងបាទអញ្ចឹងដំបូងពេលដែលបងប្អូនចូលមកក្នុង Facebook ហើយបងប្អូនចូលទៅកន្លែងចំណុច3នេះណា3បាទដូចគ្នានៅខាងលើដូចគ្នាដែរបងប្អូនចូលក្នុង3ហ្នឹងមកបាទពេលដែលបងប្អូនចូលមកកន្លែង3នេះហើយបងប្អូនចូលទៅកន្លែងរូបកងចាក់នៅខាងលើនេះបាទឬក៏យើងហៅថា setting បាទអញ្ចឹងបងប្អូនចូលកន្លែងហ្នឹងមកបាទពេលដែលបងប្អូនចូលមកដល់ setting បងប្អូនអាច scroll ទៅរកពាក្យថា navigation bar ណា navigation bar នេះបងប្អូនចូលកន្លែងហ្នឹងមកបាទ navigation bar បាទអញ្ចឹងពេលដែលបងប្អូនចូលមក navigation bar ហើយបងប្អូនចូលមកកន្លែង customize the barនេះបងប្អូនចូលអង្គលើនេះមក customize the bar បាទពេលដែលបងប្អូនចូលមកកន្លែង customize the bar នេះបងប្អូនឃើញមានមេនុយជាច្រើនណា tool ជាច្រើនដែលយើងអាចយកទៅដាក់នៅកន្លែងនឹងបានណាដាក់កន្លែងនឹងបានបាទអញ្ចឹងដើម្បីដាក់បានបងប្អូនចូលទៅកន្លែងនេះណាចូលកន្លែងដែលវា hidden ហ្នឹងបាទបងប្អូនចូលទៅបងប្អូនចង់ដាក់ណាបងប្អូនយកនឹងមកឥឡូវបងប្អូនចូលទៅខ្ញុំចូលទៅកន្លែងវីដេអូបាទខ្ញុំចង់ឲ្យបង្ហាញកន្លែងវីដេអូបាទអញ្ចឹងយើងចូលកន្លែងនេះមកនេះបងប្អូនចុចកន្លែងនេះមកកន្លែងហាយដែរហ្នឹងបងប្អូនចុចហ្នឹងមកបាទពេលនោះវានឹងបង្ហាញឲ្យយើងជ្រើសរើសមានអូតូមានភីនអញ្ចឹងrecommend ឲ្យបងប្អូនយកពាក្យថាភីនណាបាទបងប្អូនយកពាក្យភីនហ្នឹងមកបាទពេលបងប្អូនចុចភីននោះវានឹងលោតចូលមកកន្លែងនេះហើយឃើញទេចូលកន្លែង navigation bar ហ្នឹងបាទអញ្ចឹងវីដេអូវាលោតមកនេះបងប្អូនឃើញទេបាទវាលោតមកហើយអញ្ចឹងបងប្អូនចង់បន្ថែមអាណាទៀតបងប្អូនចុចយកដូចគ្នាបាញ់មកឥឡូវខ្ញុំចង់បន្ថែមពាក្យ group បាទថែម group ខ្ញុំយកពាក្យ group មកបាទរួចហើយខ្ញុំយកពាក្យ pin បាទ pin បាទអញ្ចឹងវាលោតមកមួយទៀតហើយ group ណាបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាផងដែរកន្លែងហ្នឹងគឺយើងអាចដាក់បានត្រឹមតែ5ទេអញ្ចឹងបោះវាមានអូតូម៉ាទិកគឺ2ហើយមាន home ហើយនឹង notification អញ្ចឹងយើងអាចថែមបាន3អញ្ចឹងបងប្អូនអាចបន្ថែមបាន3ទៀតទៅគ្រប់5បាទអញ្ចឹងយើងអាចបន្ថែមណាមួយទៀតបានបាទឥឡូវខ្ញុំចង់ថែម friend ណា friend request បាទអញ្ចឹងយើងចុចដូចគ្នាបាញ់មកបាទអញ្ចឹងយើងដាក់pin ទៀតមកបាទយក pin ទៀតមកបាទអញ្ចឹងវាបាន5គ្រប់ហើយបាទឃើញទេបងប្អូននេះបាទបាទអញ្ចឹងបាន5រួចហើយបងប្អូនអាចចុចថយក្រោយវិញបាទចុចថយក្រោយវិញបាទបន្ទាប់មកបងប្អូនឃើញមានលេខអាកន្លែង notification ហ្នឹងមានលេខ1មានអញ្ចឹងណាបាទអញ្ចឹងដើម្បីដាក់អាហ្នឹងបានបាទបងប្អូនចូលកន្លែងនេះមកនេះណា notification បាទរួចហើយអ្វីដែលយើងបានបន្ថែមវិញគឺវាលោតឲ្យហើយនេះឃើញទេមានវីដេអូមានគ្រប់អញ្ចឹងបងប្អូនអាចបើកវាមកបើក notification ហ្នឹងមកបាទអញ្ចឹងយើងបើកទី1វីដេអូបាទឃើញទេបើកឲ្យវាលោតបាទទី2គ្រប់បាទអញ្ចឹងវាលោតដែរទី3មាន new
ណា menu យើង អាច បើក ក៏ បាន បាច់ បើក ក៏ បាន ដែរ តែ យើង បើក មក ដើម្បី យើង ដឹង ថា តើ វា មាន ការ update អី ខ្លះ បាទ វា មាន ការ update អី ខ្លះ បាទ អញ្ចឹង យើង បើក រួច ហើយ បាទ ឥឡូវ រួច ហើយ យើង ចុច ថយ ក្រោយ វិញ មក បាទ បាទ រួច ហើយ យើង ចុច ថយ ក្រោយ ទៀត មក បាទ អស់ ហើយ បាទ យើង ចូល ថយ ក្រោយ ទៀត បាទ មកដល់ profile របស់ យើង វិញ តើ បាទ អញ្ចឹង video ថ្ងៃ នេះ គឺ មាន តែ ប៉ុណ្ណឹង គឺ ខ្ញុំ ចែក លេច តាក តង ទៅ នឹង ចំណេះ ដឹង តិច តួច ជូន បង ប្អូន អស់ គ្នា បាទ តាក តង ទៅ នឹង ការ ដាក់ menu នៅ ខាង ក្រោម នៅ លើ Facebook របស់ យើង បាទ ហើយ ចំពោះ Android គឺ វា នៅ ខាង លើ ណា នៅ ខាង លើ បាទ អញ្ចឹង មាន តែ ប៉ុណ្ណេះ បាទ សូម អរគុណ តាម ដាន នៅ video ក្រោយ ហើយ បង ប្អូន មាន ចម្ងល់ លើ ចំណុច ណា នៅ ក្នុង Facebook បង ប្អូន អាច comment នៅ ខាង ក្រោម video នេះ ខ្ញុំ នឹង ធ្វើ video បង្ហាញ ចែក លេខ ចែក ជូន ទៅ ដល់ បង ប្អូន អស់ គ្នា បាទ អញ្ចឹង មាន តែ ប៉ុណ្ណេះ បាទ សូម អរគុណ បាយបាយ ជួប គ្នា នៅ video ក្រោយ